ទីក្រុងដែលខ្ញុំនិយាយពីស្ដេចស្រី Esther ហ្នឹងគឺនៅក្នុងទីក្រុង Persian Empire គឺតនេះទាំងអស់ផោះពេលហ្នឹងយើងឃើញនេះស្រុកខ្មែរទូញាប់តនេះហើយមើលគឺស្ដេចកលែងគឺស្ដេចធំបណាហើយស្ដេចហ្នឹងអពុកគាត់ Darius ចង់ទៅកលែងនេះ Darius ខ្មែរហៅ Assyria No Darius Dario okay Dario ហ្នឹងចង់គ្រប់គ្រង Greece Great ចង់គ្រប់គ្រងពេលធ្វើម្បានដូចទៅកូនគិតនឹងបន្តហើយកូនគិតស្ដេច Xerxes នឹងឯងគឺនៅកាពី Esther គេថាស្ដេច Xerxes គេក្តឹងថាឈ្មោះ Assyrus ខ្ញុំនឹងពាក្យខ្មែរ Assyrus okay អរគុណពីអ្នកនឹងដូចគ្នាហើយAssyrus yeah okay Assyrus គិតនឹងបន្តរោច្បាំង Greece ដែរគិតបានម៉ានខែពេលរួចទៅទីក្រុងនឹងទាំងអស់គ្នាវាចូលជាមួយគ្នាហើយច្បាំងហើយបដិងគិតចេញវិញបើអ្នកណាបានមើលគុនដែល10ឆ្នាំឬ15ឆ្នាំមុនហើយ300បំរោះគុនអាកាំងកំឡោះ300អានឹងឯងរឿងនឹងឯងដែលគេបានច្បាំងនឹងឯងអានោះ300 men ខ្មែរយើងបើអញមិនខ្មែរយើងបានមើលសូយើងដឹងថាឥឡូវនេះគិតមករោច្បាំងហើយគិតអត់បានឈ្នះទេរូទី2ប៉ុន្តែគិតស្ដេចហ្នឹងគិតបានសង់អ្វីច្រើនគិតប្រកែសង់យើងឃើញខាងនៅក្នុងភ្នំក៏គិតធ្វើរូងអេមែនច្រើននេះគឺរូបមួយហើយគិតសង់ទីក្រុងអេផុកគិតបានចម្រើនច្រើនហើយកន្លែងណាដែលគិតបានមានរួចហើយពេលគេចង់វាយជាមួយគិតវិញដូចនៅអ៊ីជីបគិតបានកត្រាប់វិញបានរូបមួយទៀតនេះឯងគេថាប្រហែលរូបគិតពីព្រោះគេបានគូគិតនៅរូបថ្មណាគេគិតមែនគិតគេទាំងអស់គ្នាខ្លាចគិតច្រើនពេលនេះគិតបានធ្វើដំណើរទៅចាប់ពួកគ្រីគាត់បានហើយគិតមានចិត្ត sad បាទព្រួយហើយគិតខឹងគិតអត់សប្បាយចិត្តគិតថាឥឡូវគេចង់ធ្វើបុណ្យដើម្បីកំសាន្តគិតវិញហើយទៅគិតហៅប្រពន្ធគិតកំពីកន្លែងនេះហៅថាប្រពន្ធអូខេប៉ុន្តែខ្ញុំចង់និយាយពីប្រវត្តិសាស្ត្រពួកសាសនឹងបន្តិចពេលនេះស្ដេច Persian នឹងស្ដេច Persian នឹងអាចមានប្រពន្ធច្រើនមានប្រពន្ធដើមហើយទៅមានប្រពន្ធចុងហើយទៅមានរៀបរយប្រពន្ធស្រីច្រើនទៀតហ្នឹងធម្មតាចំពោះស្ដេចនៅពេលទីក្រុងហ្នឹងសូពេលខ្ញុំរោ history ប្រវត្តិសាស្ត្រខ្ញុំរោឈ្មោះ Queen Vashti ឬ Queen Esther អរអត់ឃើញទេ Vashti នឹងអានឹងសម្ដេចស្រី Esther រកឃើញទេពីព្រោះកាពី Esther ដែលពួក Jews ទៅសេគេហៅនាងសម្ដេចស្រីស្ដេចស្រីប៉ុន្តែមែនទេមិនមែនស្ដេចស្រីទី1ទី2ទី3ទេគឺបន្តទៅទៀតណោះអត់មែននាងសំខាន់ជាងគេទេប៉ុន្តែពួក Jew ចំពោះពួកសាស Jew គេថានាងជាស្ដេចពីព្រោះនាងលើពីព្រោះសាច់សាស Jew គឺក្រោមជាងគេពួក Persia មកកំត្រប់ខាង Jew ហើយឲ្យលាយឲ្យចេញឲ្យបំបែកឲ្យទៅខាងច្រើនហើយពួក Persian មើលទៅពួក Jew ដូចអ្នកទាបមែនទេ slave អមែន slave ទេប៉ុន្តែអ្នកទាបសាស់ទាបមែនទេ so សាស់ទាបហ្នឹងពេលគេមើលទៅសម្ដេចស្រី Esther មើលថានាងជាដូចសម្ដេចពីព្រោះនាងនៅ palace នៅវែងស្ដេចដែរនេះខ្ញុំចូលខាងពេលនាង Esther សូសម្ដេចនឹងចង់មកហៅសម្ដេចស្រី Vashti ឲ្យមកហើយនាងមិនព្រម Vashti នឹងហេតុអ្វីនាងអត់ព្រមមកពីព្រោះនាងស្រីផុសស្ដេចពេលហ្នឹងគេថាគេមើលប្រវត្តិសាស្ត្រPersian ពេលមានជប់លៀងអញ្ចឹងធំមានស្រីមកខ្លះស្រាតអញ្ចឹងអត់មាន
chụp liên dân thơ mà đà tê cứ chụp liên thơ bạp mình sẽ ở mình sẽ chế niệm cầm đo pro huynh hào nị hào hào kết thà nị bà quân khá nhông về xa ác chinh kế màu mà bà hai anh luôn mình khá bà viết tư xa khá thà bà hai trong ai niên màu xa đồn nộ nằm bay khơi niên tưởng ọ hào niên mình pro niên mình pro mà tâu dạch nâng khấn bên tay nị who his advisors nị operai kết prap thà cùng ai tê dân rô niên xên dân nâng rô ai niệm xên hào kê rô máu chập ba niên Esther bên tay nhóm trong prap rương chập ba ni bị pro dân kết mơ niên Esther cứ niên Jew mình Jew sop Sahyuda sop a vay day a pup a vay day a main to name the lip for Yuda. Okay? But young Sahyuda, young Minchong I con young, though I some like tape pro young dung car, came an oi ning, for the name the lip young did day. Bell ning na, they ban get man re yo, good ning nung at oi chain to crow, can ning no knung wings like nung, now bay at me pro nam of pa ning man. How ning na dai ke ban yo reh yo keu ning nang phos daich te te at mean na ke oi pas so how pe ba daich ngap ai so ning nang at tro oi mean pdei at oi mean kon ne na te keu ning nang phos daich so chivet ning keu oh serai phiep ave yang phoe keu phos daich ban tai ning nou chivet sruol khang yang mean mohop krob kreun ao saat ke mau rieng ai teung oh nang yang mean comfort. How do you say comfort? Snok sok sruo. Bantai yeng rebas lai. Bipro po ju selang breh chrana ha chong tver le biep yuda ha chong tver le biep sap seng tay breh tha kum ka sap seng breh prap ham e chrana dong ai. So po sa yuda kư ke ket tha ni rung sam khan na da yeng no ti krong yeng ha yeng tver te niem te lep đó cháu đó con đó tua đó ấy từng ở cứ dân ở đặt pi tình niệm từ lập dân thì bồ dân sạp bể dân trâu tự tục nhàn chân mà dân tu phơ bồ quân đặt dân ở tình niệm tình nông cho môi mình được dân cho môi sa dự đa ở li nhai bị bồ kệ ở dân chánh cái khen dân nào vàng sau nhóm kết thành niên mình mày niên prahai mình men tu tam chật chong cao chế bồ quân đặt thế tên là đăng ấy nè anh hiện đăng thắc kê bàn rơ niêng chế phổ quân đại bị pro niêng sát chân kê hào pe dân cao chia mình đại kê rơ à kênh cái hào consort cứ niêng nắng kê riệp niêng lưng bùm buôn khai đi tàu mà chăn làm bay cái đăng thắn niêng nắng ở miền côn chúng mình để nạp kê xe kẻ tên oi tật đó đại tề mình đi xây chân đại kê vô chân cứ cái khen chẳng anh hay cái mời bác đầm bê cái đơn thần niên bòi đi sất đầm bê ai tốt đạch bạn bên tay cái bà riêng niên nâng tiệt mình khuyên tạ thua ai niên xa tế cái bà riêng ai niên nâng chạy lên play chạy chi xe chạy bánh arrow bruin chạy để chạy thua ở vây chạy lên không chỉ vết bì bro kê chong ai niêng nâng chạy cầm đó bấm rõ chạy thơ ai bấm rõ sơ bài đi mấy cái ai miên skill ai miên chùm nét tràn đam bê thơ ai bàn so ai chạy an ai chạy ni dây ai chạy thơ ai tràn so niêng trâu ta khom riêng mình kìm ta ai kê thơ ai xa tê cứ niêng trâu ta khom riêng đây Pau Esther chùm phụ bê khom muối xong phụ rôn á ក្រោយ នោះ មក ស្ដេច អហាសុរស ទ្រង់ លើក ដង្កើង ហាម៉ាន កូន ហាម៉ាដាថា ជាសះ អកៈ នឹង លើក លោក ឡើង តាំង ឲ្យ មាន ងារ ជា ធំ លើស អស់ ទាំង អ្នក ជា ប្រធាន ដែល នៅ ចំពោះ ទ្រង់ Okay, so ហាម៉ាន គឺ សះ អកៈ Nà kê chê sa agat. Xong bạc Exodus. Chúng phụ đậm bèl.
Exodus is, what's Exodus? Nikamanang, Dapampel, Ka Dapun, Tau Ka Dapamui. Rui Prejeva, Rui Prejeva, Trung Mian Bantu Nung Mo Say Tha. Joel got Rungni, Jok Nong Sip Tau Tuk Chia Sik Day Rum Lek. Hai, Nik Tien Prab Aoi, Yos Face Dap, But Anh Nung Lop Chmo Amalek. Chen Pi Krao Make Ni, អត់រលីងមិនអោយនឹកឃើញទៀតសោះឡើយ សាអាម៉ាឡិកដែរសូសាអាម៉ាឡិកនេះហេតុអ្វីបានមានរឿងកន្លែងនេះគឺគេចង់ឲ្យសាយូដាហ្វាយបង្គំគាត់ហៅមូរ៉េខៃគឺមេរឺបងជីដូនអេសទើរមេអេសទើរមេអេសទើរប្រាប់ថាគាត់អប្រមហ្វាយបង្គំទេហើយទៅហាមុនស្អប់សាហាម៉ានស្អប់សាយូដាហើយចង់រំលាយសាយូដា រិទ្ធកត់ប្រាប់កតោសម្ដេចកថាសម្ដេចអសរៈស្ដេចស្ដេចអសរៈសូមខ្ញុំចង់ប្រាប់អ្នកថាមានសះមួយដែលអប្រមថ្វាយបង្គំយើងទេថ្វាយបង្គំអ្នកគេថាគេមានព្រះផ្សេងខ្ញុំថាយើងគួរតែកំចាយគេទៅពីព្រោះយើងឃើញស្រុកផ្សេងដែលរោច្បាំងជាមួយយើងវិញ ប៉ុន្តែស្ដេចបានត្រប់ឲ្យចុះមិនក្រាបឲ្យអស់វិញសាសយូដាប្រហែលរោធ្វើដូចគ្នាហើយយើងគួរតែកំចាយសាសនឹងវិញទៅកុំឲ្យសាសនឹងលើកបានទៀតងើបបានទៀតសូស្ដេចនឹងថាអើឬចឹងដូចល្អឥឡូវនេះខ្ញុំនឹងសេសេណាគេសាសយូដាគឺសម្លាប់ទាំងអស់ដល់ថ្ងៃនេះដល់ពេលនេះសូយើងឃើញថាសាសអាម៉ាឡិក ទាំងសាសយូដាគឺច្បាំងគ្នាច្រើនណាស់នេះខំណាស់ហើយហើយទៅមរដខៃគាត់73គាត់មិនដឹងធ្វើម៉េចពីព្រោះគាត់និយាយជាមួយគាត់ក៏បានគឺនៅនាងអេសទើរបានពីព្រោះនាងនៅវិញហើយគាត់គេមិនអោយគាត់ចូលទេគេមិនអោយគាត់ទេប៉ុន្តែនាងមានអ្នកបម្រើអ្នកបម្រើគាត់អោយដំណឹងទៅអ្នកបម្រើហ្នឹងទៅប្រាប់សម្ដេចអេសទើរ ថាឥឡូវនេះសះយើងគេនឹងសម្លាប់ព្រះនាងអេសទើរគេនឹងសម្លាប់សះយូដាយើងទាំងអស់គ្នាអឺសូមបើកទៅអេសទើរសុភអេសទើរ4ខ13ទៅ14 ពីព្រោះនាងបានថាខ្ញុំតោមបានទេបើស្ដេចអត់បានហៅខ្ញុំគេស្ដេចនឹងសម្លាប់ខ្ញុំខ្ញុំតោរោតោប្រាប់ស្ដេចថាកុំធ្វើចឹងមិនបានទេបើខ្ញុំតោហើយស្ដេចមានហៅឲ្យខ្ញុំមកអនុញ្ញាតចឹងសម្ដេចនឹងសម្លាប់ខ្ញុំពីព្រោះនាងស្ដេចនឹងសម្លាប់ខ្ញុំសូអានេះមរខៃបានយាយនៅវិញនៅចំពោះ4ខ 13 ទៅ 14សូមពុរុនអាន អាម៉ាអាម៉ាដេកាយអាម៉ាដេកាយក៏ប្រាប់ឲ្យទេចូលទៅទូលឆ្លើយនឹងអេសទើរថាកុំឲ្យគិតស្មានថាព្រះនាងនឹងរួចជីវិតនៅក្នុងដំណាក់ស្ដេចជាជាងពួកសាសយូដាឯទៀតនោះឡើយត្បិតបើព្រះនាងនឹងស្ងៀមនៅក្នុងវេលានេះនោះនឹងកើតមានសេចក្តី សង្គ្រោះនឹងសេចក្តីប្រោះឲ្យរួចដល់ពួកយូដាពីកន្លែងផ្សេងទៀតតែព្រះនាងនឹងញាតវងរបស់បិតានៃព្រះនាងនឹងត្រូវវិនិច្ឆ័យវិញហើយប្រហែលជាព្រះនាងបានតាំងឡើងក្នុងរាជសម្រាប់ពេលនេះឯងទេដឹង For such a time as this, គឺពេលនេះឯងគឺសំខាន់ណាស់ដែលប្រហែលព្រះមកដាក់នាងនៅកន្លែងហ្នឹង
ពីព្រោះយើងដឹងថាជីវិតនាងគឺមិនស្រួលទេហើយពេលនាងបតិសេធអព្រមធ្វើដបងយើងគិតមើលនាងគេបានយកនាងចេញពីកន្លែងគ្រួសារនាងបានអោយនាងធ្វើជាប្រពន្ធស្ដេចចុងម៉ានចុងហើយបានធ្វើបាបនាងអត់អោយនាងចូលជាមួយសាសយូដានាងអស់សេរីភាពឥឡូវនេះសាសយូដាដែលបានជួយនាងអត់ចង់អោយនាងដូរជីវិតដើម្បីជួយសាសយូដាបើយើងអាច hesitate ប្រយ័ត្នដែរប្រហែលខ្ញុំធ្វើទៅអីជីវិតខ្ញុំឥឡូវនេះខ្ញុំស្រួលហើយខ្ញុំចេះធ្វើអញ្ចឹងហើយបើខ្ញុំធ្វើអញ្ចឹងខ្ញុំអាចស្លាប់ប៉ុន្តែពេលនេះឯងគឺយើងអាចពេលនេះឯងប្រហែលព្រះដាក់នាងនៅកន្លែងហ្នឹងដើម្បីចូលកន្លែងដើម្បីនាងអាចជួយសាសយូដាឥឡូវនេះយើងចង់ឲ្យខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាប្រៀបធៀបជីវិតនាងអេសទើរជាមួយជីវិតយើងគេបានយកនាងអេសទើរចេញពីគ្រួសារមិនឲ្យនាងទៅផ្ទះវិញសោះឡើយអ្វីនៅផែនដីនេះថ្ងៃនេះដែលយកយើងចេញពីផ្ទះយើងអ្វីនៅផែនដីនេះផ្ទះមិនមែនផ្ទះផែនដីនេះទេគឺផ្ទះឋានសួគ៌ផ្ទះឋានសួគ៌គឺនៅជាមួយព្រះអង្គអ្វីបានយកយើងចេញពីនៅផ្ទះឋានសួគ៌នៅផែនដីនេះនៅអាមេរិកនេះមិនមែននៅស្រុកខ្មែរទេប៉ុន្តែខ្ញុំដឹងច្បាស់នៅអាមេរិកគឺពីរដែលធំជាងគេចំពោះអ្នកដែលជឿព្រះនេះគ្រូកវីខ្លះបាននិយាយមានច្រើនប៉ុន្តែពីរដែលធំមិនមែនអរសាតាំងមកបន្លាចយើងទេមិនមែនអីចឹងទេគឺទី1 complacency និងលុយទី2ហ្នឹងលុយដែលយើងខំរោហៅផ្លេចព្រះពួកអ្នកគ្រីស្ទានណាពួកអ្នកជឿព្រះឬ complacency គឺពាក្យមេត្តាឬស្រុកស្រួលពីងចិត្តជីវិតស្រួលហើយខ្ញុំមិនត្រូវការខ្វល់ម៉ានទេខ្ញុំមិនអត់បាយទេខ្ញុំមានការងារធ្វើជីវិតខ្ញុំគ្រប់គ្រាន់ហើយនឹងឯងយើងចូលខាងស្រុកស្រួលកន្លែងហ្នឹងគឺជាប្រពោផោះព្រះប៉ុន្តែបើយើងអាចយកប្រពោផោះព្រះដែលធ្វើឲ្យយើងគិតថាអាលោកនេះខ្ញុំលែងមានអ្វីខ្ញុំត្រូវការព្រួយខ្ញុំមិនត្រូវការខំទៀតទេខ្ញុំមិនត្រូវការខ្វល់ខ្វាយរឿងអ្វីទេកន្លែងនឹងឯងដែលបំឡំពួកអ្នកជឿព្រះច្រើនដែលធ្វើឲ្យយើងខ្ជិលយើងនឹងថាពេលនៅក្នុងកាពីជីវិតពេលនៅក្នុងកាពីគឺពិបាកគេរស់សម្លាប់អ្នកជឿព្រះគេរស់ធ្វើបាបអ្នកជឿព្រះគេរស់កន្ត្រាប់ពួកអ្នកជឿព្រះចូលពួកនឹងត្រូវតែរឹងមាំនៅក្នុងព្រះអត់ទេខ្ញុំជឿព្រះពេលយ៉ាងឥឡូវនេះអត់ពិបាកធ្វើចឹងទេជំនឿយើងគេអត់មកប៉ះពួរជំនឿយើងទេសូជំនឿយើងអត់សូវមានការខ្ញុំត្រូវត្រង់គេមានបៀតបៀនយើងខ្ញុំអត់ត្រូវការខំដូចពួកនៅក្នុងព្រះគម្ពីរទេថាបងយើងវានៅស្រួលអាការងាយស្រួលនឹងឯងដែលធ្វើឲ្យយើងភ្លេចដែលធ្វើឲ្យយើងខ្ជិលដែលធ្វើឲ្យយើងអត់ខំដែលធ្វើឲ្យយើងមានទី1ចេះតែ excusesដោះសាយើងចេះតែដោះសាអ្វីដែលកើតឡើងអូខ្ញុំថ្ងៃនេះដូចខ្ញុំថ្ងៃនេះដូចខ្ញុំឮអ្នកគេនិយាយដើមអ្នកណាគេមិនអីទេគេនិយាយទៅវាមិនមកមករឿងខ្ញុំទេខ្ញុំមិនបាក់និយាយប្រាប់ឲ្យគេបញ្ឈប់ទេអឺឬដូចពេលសរសើរខ្ញុំខ្ជិលសរសើរណាស់ខ្ញុំខ្ជិលបើកមើលណាស់ខ្ញុំងួយគេណាស់ឬពេលអូថ្ងៃនេះខ្ញុំលេងទៅវិហារហើយព្រោះខ្ញុំជប់លៀងច្រើនពេកយកមេខ្ញុំងើបបានទេខ្ញុំហត់ណាស់ឬខ្ញុំមិនត្រូវការអ្នកជួយអ្នកក្រទេពួកអ្នកក្រត្រូវតែចេះទៅខំហើយគិតហើយខំខ្លួនឯងកុំពិបាកខ្ញុំមកជួយរើដងអញ្ចឹងឬខ្លះខ្លះអាចនិយាយថាខ្ញុំមានការរឿងកំហឹងប៉ុន្តែខ្ញុំខឹងនឹងគឺល្អហើយព្រោះមនុស្សទាំងអស់គ្នាទាំងអស់ក្បាលខូចឬថាថាអឺខ្ញុំអត់ទោសគេហើយ I have water
Thank you. ខ្ញុំអត់អត់ទោសគេហើយប៉ុន្តែខ្ញុំអត់ចង់និយាយជាមួយអ្នកនឹងទេខ្ញុំស្អប់អ្នកនឹងពីព្រោះអ្នកនឹងនិយាយបាបផោះនិយាយអីវាខុសខ្ញុំខ្ញុំស្អប់គេពេលខ្ញុំអត់ទោសខ្ញុំឥឡូវនេះលែងស្អប់ពេលខ្ញុំមិននិយាយរស់អ្នកនឹងទេនឹងឯងដោះស្រាយឬខ្លះថាអឺខ្ញុំក្រោយមកវិហាររញ៉ាំ hello ប៉ុណ្ណឹងបានហើយម្បាក់ទៅនិយាយអ្នកគេម្បាក់សួររកទៅគេម្បាក់ធ្វើអីទេអត់អីទេពីព្រោះខ្ញុំគ្រប់គ្រាន់ហើយខ្ញុំអត់អីហើយខ្ញុំស្រឡាញ់ព្រះខ្ញុំគ្រប់គ្រាន់ហើយចោះបើនាងអេសទើរគិតយ៉ាងចឹងចោះបើនាងអេសទើរគិតថាអត់អីទេជីវិតខ្ញុំគ្រប់គ្រាន់ហើយខ្ញុំអត់ត្រូវការជួយអ្នកឯងទេជីវិតខ្ញុំល្អហើយបើនាងអេសទើរគិតយ៉ាងចឹងពួកអ៊ីស្រាអែលងឹបច្រើនយើងមិនមែនថាបើយើងអត់ធ្វើចឹងសាសខ្មែរយើងងឹបច្រើនអត់ទេយើងអត់ជួបដោយការហ្នឹងទេចឹងយើងត្រូវខំធ្វើអ្វីបើយើងមិនជួបការគេស្លាប់យើងយើងត្រូវខំធ្វើវិញសូមបើកយូហាន21ខ15ទៅ17កាលគេបានបរិភោគរួចហើយនោះព្រះយេស៊ូវមានបន្ទូលនឹងស៊ីម៉ូនពេត្រុសថាស៊ីម៉ូនកូនយូណាសអើយតើអ្នកស្រឡាញ់ខ្ញុំជាងជាជាងរបស់ទាំងនេះឬអីគាត់ទូឆ្លើយថាព្រះករុណាពិសេសព្រះអម្ចាស់ទ្រង់ជ្រាបថាទូបង្គំពេញចិត្តនឹងទ្រង់ហើយទ្រង់មានបន្ទូលថាចូលឲ្យចំណៃដល់កូនជាមខ្ញុំស៊ីផងរួចទ្រង់មានបន្ទូលទៅម្ដងទៀតទៅគាត់ម្ដងទៀតថាស៊ីម៉ូនកូនយូណាសអើយតើស្រឡាញ់ខ្ញុំឬអីគាត់ឆ្លើយគាត់ទូឆ្លើយថាព្រះករុណាពិសេសព្រះអម្ចាស់ទ្រង់ជ្រាបថាទូបង្គំពេញចិត្តនឹងទ្រង់ហើយទ្រង់មានបន្ទូលទៅគាត់ថាចូលឃ្លៀលជាមហ្វូងជាមរបស់ខ្ញុំចុះរួចទ្រង់មានបន្ទូលជាគម្រប់3ដងថាស៊ីម៉ូនកូនយូដាអើយតើពេញចិត្តនឹងខ្ញុំមែនឬអីពេលតោះមានចិត្តព្រួយដោយទ្រង់មានបន្ទូលជាគម្រប់3ដងថាតើពេញចិត្តនឹងខ្ញុំឬអីដូច្នេះបានជាគាត់ទូឆ្លើយថាព្រះអង្គម្ចាស់អើយទ្រង់ជ្រាបគ្រប់ការទាំងអស់គឺទ្រង់ជ្រាបថាទូបង្គំពេញចិត្តនឹងទ្រង់ហើយព្រះយេស៊ូវមានបន្ទូលទៅគាត់ថាចូលឲ្យចំណៃដល់ហ្វូងជាមខ្ញុំស៊ីផងសូកន្លែងនេះខ្ញុំចង់និយាយថាព្រះយេស៊ូវបានរស់ពីសគួតវិញហើយហើយបានញ៉ាំម្ហូបជាមួយសិស្សកើតហើយទៅកើតបានសួរព្រះស៊ូសួរពេត្រុសគឺពាក្យក្រិកអកាពេអកាពេមានន័យថាអ្នកឯងស្រឡាញ់ខ្ញុំដូចខ្ញុំជាព្រះអ្នកឯងដែលអ្នកនឹងសុខចិត្តស្រឡាញ់ហួសអ្វីទាំងអស់ហួសជីវិតខ្លួនហួសអ្វីដែលខ្ញុំជាព្រះអ្នកឯងព្រមស្រឡាញ់ខ្ញុំយ៉ាងចឹងទេហើយពេត្រុសឆ្លើយមកវិញខ្ញុំស្រឡាញ់ទ្រង់តាមហ្វីឡូសហ្វីឡូសគឺសេចក្តីស្រឡាញ់ដូចបងប្អូនគ្នាហើយទៅព្រះសួរម្ដងទៀតទី2ហើយដូចព្រះថាអ្នកស្រឡាញ់ខ្ញុំដូចជាព្រះអង្គអ្នកដែលអ្នកនឹងធ្វើតាមទាំងអស់ដែលអ្នកនឹងសុខចិត្តស្រាប់ចំនួនអ្វីទាំងអស់ដែលជាខ្ពស់ជាងគេទាំងអស់ហើយពេត្រុសឆ្លើយមកវិញម្ដងទៀតថាខ្ញុំស្រឡាញ់ព្រះអង្គតាមphilos ខ្ញុំស្រឡាញ់ទ្រង់តាមដូចប្អូនបងជីដូនគ្នាព្រះឆ្លាក់ព្រះគ្រីស្ទសួរម្ដងទៀតពេត្រុសអ្នកឯងស្រឡាញ់ខ្ញុំតាមភីឡូសដូចបងប្អូនគ្នាហើយឬទៅពេត្រុសថាខ្ញុំស្រឡាញ់ទ្រង់ដូចបងប្អូនគ្នាកន្លែងនេះគឺសំខាន់ថាព្រះឲ្យដឹងពេត្រុសដឹងថាអ្នកឯងអត់ស្រឡាញ់ខ្ញុំតាមរបៀបអាកាពេគឺដូចព្រះទេអ្នកឯងស្រឡាញ់ខ្ញុំដូចបងប្អូនគ្នាប៉ុន្តែអត់អីទេខ្ញុំនឹងទទួលទោះបីអ្នកឯងអត់ស្រឡាញ់ខ្ញុំត្រឹមត្រូវខ្ញុំនឹងទទួលយកអ្នកឯងប៉ុន្តែបើអ្នកឯងស្រឡាញ់ខ្ញុំសូមមើលការពារជាមខ្ញុំហើយឲ្យមហូបទៅជាមខ្ញុំអ្នកណាគេជាមទ្រង់គឺបងប្អូនយើងទាំងអស់គ្នាយើងត្រូវតែជួយគ្នាទាំងអស់គ្នាជួយអ្នកដែលទើបជឿថ្មីអ្នកដែលជឿចាស់គឺយើងទាំងអស់គ្នាត្រូវតែខំនៅជួយគ្នា
យើងឃើញអ្នកណាខ្សោយយើងជួយគ្នាយើងទាំងអស់គ្នាដឹងថាពេត្រុសបើយើងឲ្យដឹងខ្ញុំឲ្យដឹងថាពេត្រុសទៅមុខឡើងគិតសុខចិត្តស្លាប់ហើយស្រឡាញ់ព្រះដូចអ្វីដែលព្រះបានប្រទានអកាពេពីព្រោះគិតដូរជីវិតគិតគិតនៅតែខំបើយើងគ្រឿងពុកម៉ាក់យើងមិនខំធ្វើអញ្ចឹងដើម្បីស្លាប់ទេប៉ុន្តែពេត្រុសស្រឡាញ់ព្រះតាមអកាពេទោះបីយើងឥឡូវនេះអត់ស្រឡាញ់ព្រះដល់កំណត់នឹងអត់អីទេព្រះនៅតែថាអីទេខ្ញុំនៅតែយកអ្នកប៉ុន្តែសក្តីស្រឡាញ់ដែលត្រឹមត្រូវគឺត្រូវតែស្រឡាញ់ព្រះឬអស់ជាងព្រះហួសលើជីវិតយើងពេលព្រះដឹងថាយើងមនុស្សខ្សោយអត់មានដល់កន្លែងនឹងទេនៅក្នុងយូដាមនុស្សយូដាគឺបើយើងនិយាយពីរដងគឺសំខាន់ណាស់ថាបើយើងព្រះគ្រីស្ទបាននិយាយព្រះគ្រីស្ទបាននិយាយច្រើនដង verily verily ពិតហើយពិតហើយគឺមានន័យថាសំខាន់ណាស់បើព្រះអង្គនិយាយពីរដងកន្លែងនេះយើងឃើញព្រះអង្គនិយាយ3ដង3ដងមានន័យសំខាន់ជាងគេពីព្រោះយើងឃើញថាពួកដែលនៅឋានសួគ៌ទេវតានៅឋានសួគ៌ថាបរិសិទ្ធបរិសិទ្ធបរិសិទ្ធ3ដងគឺមានន័យថាសំខាន់ឬអស់ចិនសំខាន់សូកលែងសក្តិស្រឡាញ់ផោះព្រះគ្រីស្ទនេះដែលយើងត្រូវស្រឡាញ់ព្រះហួសជាជីវិតយើងគឺសំខាន់មែនទែនប៉ុន្តែព្រះប្រាប់ថាយើងត្រូវទៅជួយគ្នាគឺមានថាមានន័យថាកលែងនឹងឯងគឺសំខាន់ជាងគេដែលយើងឲ្យមកហូបទៅជាមដែលយើងកវីលជាមដែលយើងជួយជាមផោះព្រះគុំគិតតែជីវិតខ្លួនឯងព្រះចង់ឲ្យយើងស្រឡាញ់គ្នាច្រើនជាងជីវិតយើងហើយព្រះអង្គមានកលែងមួយទៀតដែលថាបើអ្នកឯងស្រឡាញ់ខ្ញុំយូហាន14ខ5បើអ្នករាល់គ្នាស្រឡាញ់ខ្ញុំចូលកាន់តាមបញ្ញត្តិរបស់ខ្ញុំចុះសូមបើយើងស្រឡាញ់ព្រះមានតែកលែងពីរហ្នឹងឯងព្រះថាបើអ្នកស្រឡាញ់ខ្ញុំកាន់ដំណាក់កាន់បញ្ញត្តិកាន់បញ្ញត្តិនឹងឲ្យមហូបទៅជាមរបស់ព្រះឥឡូវនេះយើងសួរក្នុងចិត្តយើងទាំងអស់គ្នាយើងស្រឡាញ់អ្នកណាគេច្រើនជាងខ្លួនឯងឬព្រះគ្រីស្ទអឺ Okay, សូមយើងអធិដ្ឋាន